មស្វាគមន៍អក្សរខ្មែរយើងវាស្គាល់អក្សរខ្មែរយើងសូមស្វាគមន៍បាទពីមកខេត្តខេត្តព្រះសីហនុចកកំពង់សោមបាទសូមជម្រាបសួរបងប្អូនគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំចឹងថ្ងៃនេះគឺខ្ញុំនឹងប្រាប់បងប្អូនអំពីរបៀបសរសេរអក្សរនៅក្នុងកម្មវិធី CapCut បាទអញ្ចឹងអត់មានអីជារឿងស្មុគស្មាញអីទេតើតើការសរសេរអក្សរអញ្ចឹងយើងរៀបប្លង់វីដេអូរបស់យើងចេះមកបន្តមកទៀតហើយខ្ញុំកិលទៅមុខសិនក៏លេខទៅខាងលើរបស់យើងមកឃើញបន្ទាប់លេខ1លេខ2លេខ3ហ្នឹងវាថា text ចុចមកអញ្ចឹងវាមាន option ខាងក្រោមនេះទៀតមាន yours text effect text template អញ្ចឹងយើងមើលតាមនោះទៅប៉ុន្តែជាទូទៅគឺខ្ញុំប្រើអាលើនេះបាទខ្ញុំប្រើលើនេះខ្ញុំប្រើនេះ text effect នៅក្នុង text effect នេះគឺមាន content ឬ category ផ្សេងទៀតបងប្អូនគ្នាបាទយើងមើលទៅយើងចង់បាន green យើងចេញ green មកនេះអក្សរពណ៌រាង green ណាបាទចេញ pink ដាក់ pink ទៅOK pro ដាក់ pro ទៅបាទអញ្ចឹងបងប្អូនស្រឡាញ់មួយណាយកមួយនឹងតែប៉ុន្តែសូមចំណាំមើលកន្លែងនេះបើសិនឃើញពីតែ pro បងប្អូនត្រូវទិញលុយតែបើសិនជាអត់មាន pro ទេបងប្អូនអាចប្រើបានដូចជាពណ៌មួយនេះអីគឺខ្ញុំអាចប្រើបានបើសិនជាចេញកន្លែងសញ្ញា download នេះយើងត្រូវចុច download សិនទៅOK បាទអញ្ចឹងខ្ញុំស្រឡាញ់ text មួយនេះអឺភេទអក្សរមួយនេះខ្ញុំចុចបូកមកចំណែកខ្ញុំចុចបូកមកគ្វាមកហ៎OK សេរីមកទីសេរីតាមអីយើងចង់បានយើងអាចអង្គលមកក្រោយបានចឹងមកទៅសេតទៅពីយើងចុច add វាមួយវាចេញសញ្ញាបែបនេះហើយវាឃើញយើងឃើញមានកន្លែងខាងស្ដាំដៃវាថា basic bubble និង effect អញ្ចឹងខ្ញុំទៅសេមកថាសូមស្វាគមន៍អក្សរខ្មែរយើងវាស្គាល់អក្សរខ្មែរយើងសូមស្វាគមន៍បាទចឹងមកខេត្តខេត្តព្រះសីហនុកញ្ចក់កំពង់សោមអញ្ចឹងមកបាទអញ្ចឹងក្នុងចំណោម text ហ្នឹងបងប្អូនអាចអឺទៅសេបានសេអក្សរលើនឹងបានហើយបើសិនយើងចង់ដូរម៉ូដអក្សរហ្នឹងយើងអាច select លើវានេះមកបាទយើងមើលកន្លែងខាងក្រោមពាក្យថា font បាទ font មកបងអាចសេរីមើលណាមើលអក្សរខ្មែរយើង font ខ្មែរយើង font ដែលបងប្អូនស្រឡាញ់ណាកុំព្យូទ័រយើងមាន font អីគេខ្លះអញ្ចឹងបន្ទាប់ពីយើង play មកយើងសាក play បើសិនជាវាជាប់អញ្ចឹងបងប្អូនចុចជាប់ចេះ play ទៅវាឃើញជាប់ចេះអញ្ចឹងយើងមើលកន្លែងខាងស្ដាំយើងចុច mouse មក click មកគឺវាបាត់ហើយយើងអាចតម្រែតម្រឹមទៅទៅតាម clip យើងហ្នឹងណាណែអញ្ចឹងដល់នេះដល់នេះបាត់អញ្ចឹងយើងឲ្យបាត់ប៉ុណ្ណឹងគេអញ្ចឹងហ្នឹងតើតើការដែលយើងទៅសេបាទយើងអាចដូរបានហើយតម្រងបងប្អូនអាចជ្រើសរើសមកតាមនេះបានមានច្រើនអញ្ចឹងរបៀបសេអក្សរគឺមានប៉ុណ្ណឹងអឺងាយងាយស្រួលៗបើសិនជាបងប្អូនមានចម្ងល់អាច comment ខាងក្រោមវីដេអូហ្នឹងខ្ញុំនឹងប្រាប់បងប្អូនថែមទៀតតើតើនឹងការសរសេរអក្សរដូចជារបៀបប្រើប្រាស់ CapCut បន្តទៀតបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយ។